សួស្តីអរប្រវាន់ស៊ីមកកាន់ឆាណែល DJ Game ទាំងអស់គ្នាអូខេហើយនឹងផងដែរគឺខ្ញុំមកធ្វើការបង្វិលឈុតថ្មីនេះគឺឈុតហ្នឹងគឺចាញ់ផៃជាយប់មិញទាំងអស់គ្នាកាលម៉ោង11អញ្ចឹងហើយខ្ញុំចាំមើលវាដែរប៉ុន្តែខ្ញុំយប់នោះពេកទៅខ្ញុំថតវាអត់កើតអូខេអញ្ចឹងហើយគឺអាហ្នឹងគឺខ្ញុំផៃជាមកបង្វិលទាំងអស់គ្នាប៉ុន្តែមិនបង្វិលច្រើនទេបើសិនជាបានគឺបានមិនបានទេគឺអត់ទេទាំងអស់គ្នាអូខេអញ្ចឹងហើយគឺយើងចុចខ្វាយវាសិនគឺកន្លែងនឹងគឺអ្នកនរគ្នាផែជាដឹងស្រាប់ហើយហតាគេពំវេលយ៉ាងម៉េចនឹងឯងកន្លែងនឹងគឺខ្ញុំពំវេលអស់ពេចផែជាជិត200ពេចដែរប៉ុន្តែវាអត់បានអីនឹងឯងគឺកន្លែងនឹងគឺដូចមានដូចជា skin កំភ្លើងហើយនឹងអាមុខថ្ងៃបុណ្យគ្រីស្មាស់ហ្នឹងហើយឈុតគ្រីស្មាស់ហ្នឹងអូខេអញ្ចឹងហើយហើយនឹងពេចចំនួន999ពេចផងដែរបើសិនជាយើងពំវេលកន្លែង60ហ្នឹងគឺវាបានឡើងអានេះកាន់តែច្រើនយើងពំវេលកន្លែង100គឺកន្លែង10គឺវាបានប្រហែលជាកន្លែង10គឺតម្លៃ360អ្នកទាំងអស់គ្នាបើកន្លែងម្ដងគឺតម្លៃ40អញ្ចឹងហើយយើងពំវេលវាអត់បានទេអញ្ចឹងខ្ញុំខ្វែងវាទៀតតោះមកទៀតគឺកន្លែងហ្នឹងកន្លែងហ្នឹងកន្លែងគេឲ្យយើងលេងវាអីគេអ្នកទាំងអស់គ្នាប្រហែលជាថ្ងៃទី15ថ្ងៃទី18ថ្ងៃទី20ទាំងអស់គ្នាអូខេអញ្ចឹងហើយទាំងអស់គ្នាផាច់ដឹងហើយប្រអីមានគេអ្នកបរៀនច្រើនទៅឯងខ្ញុំក៏បានប្រាប់បរៀនអីដែរយ៉ាងនេះគឺខ្ញុំគ្រាន់តែមក value កន្លែងឈុតថ្មីទាំងអស់គ្នាបានដឹងមិនដែរតើចាំមើលសិនទៅឯងហើយនេះអានេះគឺជាកន្លែងដែលគេត្រូវយើងលេងបន្តិចទៀតហ្នឹងអូខេហើយបន្ទាប់មកគឺយើងចូលមើលកន្លែងឈុតដែលយើងត្រង់វេលអូខេទាំងអស់គ្នាឥឡូវទាំងអស់គ្នាមើលកន្លែងគេទីទាំងអស់គ្នាទីកន្លែងវីដេអូរបស់គេអូខេដែរមែនតើនឹងឯងទៅមើលអាប្រុសនឹងគឺវៃម្ដងពីគឺវៃខ្លាំងអស់គ្នាចេញកម្មវិធីចាញ់អីវិស័យនឹងគឺអស់គេថើបគឺខេណៃមែនតើនឹងឯងទាំងអស់គ្នានឹងគឺខ្ញុំមានកិច្ចចងប្រហែលជា2ហើយមានការវេលប្រហែលជា10នឹងឯងទាំងអស់គ្នាហើយអានឹងគឺគេអត់មានដូរអីទេគឺកន្លែងគេដាក់នឹងដាល់ទេអូខេហើយអានឹងគឺជាឈុតនឹងខ្ញុំពំវេលអស់ហើយជាមិនដងហើយអត់បានទេអ្នកនរមានកាតមួយដែរពំវេលលេងចាប់មើលទៅអ្នកនរខ្លាច់ហេងទៅលឹមណោពេញប្អប់អញ្ចឹងហេងអីខេសតែជើងនឹងខ្ញុំក៏បានហើយផងដែរនឹងឯងឥឡូវនេះយើងចូលមកដល់សាច់រឿងរបស់យើងគឺយើងត្រូវតែមកពំវេលមួយទៅអូខេអ្នកនរនៅយើងចូលទៅមើលឈុតវាបន្តិចសិនខ្ញុំអត់បានមើលទេអ្នកនរអានឹងគឺយើងអាចដូរយកដូរបានដែរអ្នកនរអូខេដូរអាយុអាកាលអានេះកន្លែងតដូរយកឈុតហ្នឹងអញ្ចឹងហើយគឺកន្លែងគេធ្វើហ្នឹងគឺដូចជាអ្នកនរចង់បានឈុតហ្នឹងគឺវាអត់ទាន់ផុតទេទាល់តែវាផុតនេះផុតអានេះទៀតវាផុតអានេះតែអូខេអញ្ចឹងហើយគឺឈុតហ្នឹងគឺខ្ញុំបានអស់ហើយអ្នកនរឃើញតាមវីដេអូស្រាប់ហើយហើយនឹងគឺឈុតមកកឹបគេគឺកិច្ចចង7ហើយនឹងបុកនៅអារូបក្បាលអីគេតនសាយនៅម៉ានអ្នកនរ3ផងដែរអូខេចឹងហើយគឺអានេះគឺឈុតមនុស្សប្រុសគឺលយមែនតើដល់យើងមើលឈុតទី2ឈុតទី2នេះគឺគួរសមបែបទាំងអស់គ្នាវាមិនមែនពួរវារៀងលយដែរអញ្ចឹងតែគឺតែចាញ់នេះចាញ់ឈុតទី1នេះវិញឯងឈុតទី1នេះដូចលយចឹងទាំងអស់គ្នានេះនរនេះឃើញអត់គឺឈុតទី1នេះរៀងលយដែរធ្វើពួរក្រហមអានេះគឺធ្វើពួរលឿពួរអីគេពួរលឿងអូខេហើយបន្តយើងមើលអានេះឈុតស្រីនេះអូខេទាំងអស់គ្នាឈុតស្រីនឹងគឺលយ
គឺលយបងប្អូនឃើញអត់តិនសម័យបងប្អូននេះគឺឈុតមកកឹបរបស់គេគឺលយដែរអូខេបងប្អូនចឹងហើយគឺខ្ញុំគាត់ដឹងប្រាប់ទៅអីដែរបងប្អូនកន្លែងនេះបងប្អូនផែជាដឹងស្រាប់ហើយហ្នឹងឯងតែនិយាយទៅយើងទៅតើបងប្អូនអូខេឥឡូវនេះគឺយើងចូលមកដល់កន្លែងលាក់គីរបស់យើងយើងត្រូវវិលវាយ៉ាងនឹងចំណេញហៅលាក់គីទៅបងប្អូនខៅអីអីអ្នកដឹងដែរចាស់តពីតពីនឹងឥឡូវនឹងមុនដំបូងគេខ្ញុំសុំពំវេលម្ដងមួយសិននឹងហើយហើយវាមើលបានយូរបន្តិចភឹបភឹបមើលខ្ញុំស្អប់មែនពីបានស្គីនភ្លើងនឹងគឺខ្ញុំបានហើយបងប្អូនខ្ញុំដឹងវាអស់ទៅអីទៀតអូខេឥឡូវខ្ញុំពំវេលម្ដងមួយទៀតភឹបបងប្អូនខ្ញុំណាយមែនតែបងប្អូននេះបាទគឺចង់មួយទៀតអូណាយមែនតែបងប្អូននេះជឿនិយាយបានទេឥឡូវនេះខ្ញុំពំវេលតែពីរដងគឺបាត់ទឹកចោលបងប្អូននេះលយមែនតែហើយសង្ឃឹមថាខ្វះតែមួយទៀតទេយើងនឹងបានឈុតទី1អូខេឥឡូវនេះខ្ញុំសល់កាតវង្វែលប្រហែលជាម៉ានអរនេះបែ8ទៀតនឹងឯងខ្ញុំសង្ឃឹមទៅវានឹងបានឈុតមួយទេអរនេះអូខេឥឡូវខ្ញុំទៅម្ដងមួយទៀតនឹងឯងអូអ្នកអរនេះខ្វះមួយទេអរនេះកុំអីយើងត្រូវបានបាត់ហើយខ្វះតែមួយទេឥឡូវនេះខ្ញុំទៅលើកនឹងគឺបានទៅចាអរនេះបានអឺហួរបាត់ហើយបានចំណៃឆ្កែចំណៃឆ្មាណានឹងឆ្កុយទៅដល់នឹងគឺខ្ញុំសល់តែ5ទៀតទេបងប្អូនបាទបងប្អូនលើសមួយទៀតចាប់បដហើយបងប្អូនសល់5ខ្ញុំបាត់វិលម្ដង5ទេបងប្អូនវិលម្ដង1នឹងហើយអូខេគឺហួរបាត់ហើយនឹងចំណៃឆ្កែចំណៃឆ្មាណាទៀតហើយញ៉ៃញ៉ៃចុយម៉ែអូខេបងប្អូនគឺសល់តែ4ទេហើយខ្ញុំគាត់បាត់បុកលុយដែរបងប្អូនគឺខ្ជិលបុកចាំមើលខ្លាំងតិចទៀតចាញ់អីមកចាំយើងបុកខ្ជិលបុកឲ្យវាខាតឯងបងប្អូនហ្នឹងឯងបានស្អីគេនេះឥឡូវនេះគឺយើងសល់តែ2ទៀតទេបងប្អូនអើយបានមួយទៅអីណានឹងស្គុយទៅខ្ញុំបានហើយអាកន្លែងឈុតហ្នឹងឥឡូវសល់តែ2ទៀតទេសង្ឃឹមដល់លើក្រោយវានឹងបានហើយបងប្អូនបានអឺហួសមួយទៀតចំរៃជួយបាទងាយបងប្អូនមួយទៀតបងប្អូនអូខេអត់ទៀតអឺស្អីណាស់ស្គុយនឹងឯងបងប្អូនគឺអត់មានអីច្រើនទេខ្ញុំគិតថាខ្ញុំចង់បុកលុយមកទិញដែរបងប្អូនប៉ុន្តែដាក់រៀងខ្ជិលទៅបងប្អូនគឺទុកលុយខ្លាចដល់ពេលវាចេញស្អីថ្មីទៅពេលនេះប៉ុន្តែកន្លែងនេះខ្ញុំដឹងថាខ្ញុំបានឈុតនឹងហើយតែពេលវាចុះតម្លៃ 50% តែដឹងថាខ្ញុំមកពំវេលយកបន្តហើយប៉ុន្តែនេះខ្ញុំពំវេលកាត់ដែលខ្ញុំមានទេបងប្អូននេះឯងអញ្ចឹងហើយគឺអត់មានបានអីទេវីដេអូមួយហ្នឹងគឺបានតែគិតខ្ចង់មួយទេបងប្អូនកាត់ចំនួន10ហ្នឹងអញ្ចឹងហើយអត់មានបានអីទេហើយកន្លែងនេះតាំងថ្ងៃទីម៉ាតថ្ងៃទី22គេឲ្យយើងលេងនេះដូចជាស្គីនកំភ្លើងស្គីនអីនេះបងប្អូនឃើញស្រាប់ហើយស្គីនកំភ្លើងស្គីនអីហ្នឹងគឺយើងអាចមានបានទាំងអស់អូខេដូចជាកតាបដូចអីជាដើមហើយនឹងឈុតស្រីមួយនឹងផងដែរតាមមើលនឹងហើយហើយបន្តមកទៀតកន្លែងនេះគឺដូចខ្ញុំប្រាប់មិញអញ្ចឹងឯងហើយនេះគឺយើងលេងយកដូចជាអវ័យជាច្រើនស្អីគេគេចាប់ពីថ្ងៃទី13រហូតដល់អូកន្លែងនេះកន្លែងយើងពេលយកអ្នកនរគ្នាគឺមានដូចជានេះដូចជាស្គីកំភ្លើងស្គីអីកតាបនេះខ្ញុំបានហើយនេះកន្លែងនេះអ្នកនរគ្នាពេលលេងយើងបាញ់អាប់អប់នេះយើងអាចបានយកពេលបានចឹងខ្ញុំវិលអស់ច្រើនគួរសមដែរខ្ញុំវិលអាទី1នេះខ្ញុំបានឲ្យដូចជាស្អីគេខ្លះនៅនេះផ្លេចកាត់ផ្លើកាត់អីអូខេច
ចឹងហើយគឺអត់មានអីឆានទេវីដេអូមួយនេះអ្នកអរគ្នាគឺយកគ្រាន់តែមកថតអាឡៃនឹងទេហើយនេះដូចជា skill កំភ្លើងគឺអូខេអរនេះ skill កំភ្លើងគឺខ្ញុំបានហើយខ្ញុំត្រូវកាត់ level 3ទៀតចឹងហើយខ្ញុំបានហើយខ្ញុំជីល level អ្នកអរគ្នា level តក៏មានបានអីដែរអត់មានអីដែរអស់ចាត្រូវគួបានទៀត skill កំភ្លើងគឺសតតិចតួចទេខ្ញុំត្រូវបានគឺសតតិចតួចទេនេះខ្ញុំបានរៀបច្រើនគួសមដែរគឺបាន skill ភ្លើងបាន6 skill អូខេចឹងហើយគឺអត់មានអីច្រើនទេអ្នកនរគ្នានឹងហើយ skill របស់នេះពេញចិត្តនៅវីដេអូមួយហ្នឹងកុំភ្លេចជួយចុច like subscribe channel របស់យើងផងអូខេចឹងហើយគឺអស់ហើយអ្នកនរគ្នានឹងហើយកុំនិយាយសំខាន់ទៅច្រើនទៀតនឹងហើយអ្នកនរគ្នាចឹងហើយគឺបាយបាយអ្នកនរគ្នាជួបគ្នាវីដេអូក្រោយទៀត